ធ្លាប់មានគេថាឲ្យឃើញតែដើរលេងបង្ហោះរូបសបាយសបាយនៅកន្លែងស្អាតស្អាតហ្នឹងសល់លុយម៉ានហើយដើរលេងដើរលេងមើលតែខ្លួនឯងអ្នកមានអឺខ្ញុំគិតថាក្តីសុខមិនមែនកម្មសិទ្ធិផ្ដាច់មុខសម្រាប់អ្នកមានទេក្តីសុខគឺសម្រាប់គ្រប់គ្នាដែលចេះរីករាយនឹងជីវិតទៅតាមលទ្ធភាពនិងសមត្ថភាពរបស់ខ្លួនចាំដល់ខ្លាយជាអ្នកមានឬក៏មានលុយច្រើនបានចេះដើរលេងខ្លាចថាគ្មានកម្លាំងដើរដើរទៅក៏វាអត់សូវសប្បាយដូចយើងកំពុងតែពេញកម្លាំងអញ្ចឹងណាប៉ុន្តែមិនមែនបានន័យថាមិនសប្បាយសោះនោះទេការដើរលេងក្តីឬសាកថ្មជីវិតក្តីមិនចាំបាច់ទាល់តែហោះទៅស្រុកគេទៅកន្លែងថ្លៃថ្លៃទេត្រឹមកន្លែងចិត្តចិត្តឬក៏កន្លែងណាក៏ដោយដែលយើងអាចមានលទ្ធភាពទៅអត់អស់លុយច្រើនអត់ចាំបាច់ខ្ចីបុលគេយកទៅសម្ញែងថាខ្លួនមានភាពរីករាយនៅក្បែរបង្កើយតែដល់ពេលយើងមើលជីវិតគេដែលនៅឆ្ងាយពីយើងយើងក៏តាំងចេះប្រៀបធៀបលែងឃើញសំណាងឬក៏ចំណុចល្អៗនៅក្នុងជីវិតរបស់ខ្លួនជួនកាលកាហ្វេមួយកែវនៅកន្លែងស្អាតស្អាតដែលអាចថតរូបបាននិងបានទៅជាមួយមនុស្សជាទីស្រឡាញ់ដូចជាគ្រួសារមិត្តភ័ក្តិឬទៅម្នាក់ឯងក៏បានក៏អាចធ្វើឲ្យចិត្តយើងនឹងរីករាយបានដែរកុំបបងងាយកុំរំលាយក្តីសង្ឃឹមឈឺបេះដូងឈឹងសុបិនទទួលយកផ្សះផ្សារៀនរស់។